បាទសួស្តីអ្នកនរគ្នាចឹងឥឡូវនេះខ្ញុំនឹងចែកអំណាចពីវិធីដែលយើងអាចប្រើប្រាស់ VOC ក្នុងការ generate វីដេអូអត់ដែនកំណត់អញ្ចឹងជាដំបូងយើងគ្រាន់តែចូលទៅកាន់ Google Search យើង search ពាក្យថា Google Cloud Scale Boot តមកទៀតយើងចុចបើកទៅលើ website ដំបូងហ្នឹងមកហើយយើងត្រូវការ sign in ជាមួយនឹង account Gmail របស់យើងផ្ទាល់កន្លែងនេះយើងបំពេញថ្ងៃថែសង្កណត់របស់យើងហើយនេះយើងធ្វើការ result captcha ឡើងនេះមកចុច next នឹងឲ្យយើងចុច accept មកហើយយើងคลิกទៅលើពាក្យថា join អញ្ចឹងវានឹងឲ្យយើង connect ជាមួយនឹង account Gmail របស់យើងហើយយើងចុច follow តាមដែរមកអូខេកន្លែងនេះយើងបិទអានេះចេញទៅហើយយើងរើសmenu explore នៅខាងលើនេះហ្នឹងហើយ click ចឹងមកហើយបន្តមកទៀតយើងទៅរកកន្លែងឧបករណ៍មកយើងឃើញពាក្យ a tour of Google Cloud នេះនៅក្រោមវាហ្នឹងយើង click មកហើយនេះអញ្ចឹងកន្លែងនេះយើងចុច start lab មកយើងចុច not a robot អូខេអញ្ចឹងកន្លែងនេះដែរយើងវាតម្រូវឲ្យយើងបានជាមួយនឹង private browser អញ្ចឹងយើងគ្រាន់តែ right click មក right click ទៅឡើង open មកយើងនេះ open in new connector window នេះយើងចុចកន្លែងដូចខ្ញុំបង្ហាញហ្នឹងមកហ្នឹងហើយវានឹងចូលមកដល់កន្លែងនេះអញ្ចឹងយើង scroll មកក្រោមរកពាក្យថានេះ vertex AI នេះហើយយើងរកកន្លែង media studio នេះហើយយើងទៅកន្លែង generate video ហ្នឹងមកហើយយើងអាច generate ទៅបានហើយអញ្ចឹងឧទាហរណ៍ខ្ញុំ generate ជា sample video មួយចុះតែនេះឡើងយើងរើស opaque model របស់វាយកមកប្រើអញ្ចឹងយើងអាចប្រើប្រាស់វិធីសាស្ត្រនេះក្នុងការ generate វីដេអូទៅលើ AI ជាមួយនឹង VO3 ដែល free អត់ដែរកំណត់យើងអត់ត្រូវការ credit ដើម្បីធ្វើវាទេគឺយើងគ្រាន់តែធ្វើតាមវិធីសាស្ត្រហ្នឹងមកគឺយើងអាចប្រើប្រាស់បានតែ free ឯង